បាទទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីរបស់ខ្ញុំបាទច័ន្ទភិរមសូមស្វាគមន៍មកកាន់កិច្ចពិភាក្សាសេដ្ឋកិច្ចពាណិជ្ជកម្មប្រចាំសប្តាហ៍នេះបាទបាទទូរទស្សនិកជនជាទីគោរពសម្រាប់សប្តាហ៍នេះគឺថាយើងមានកិច្ចពិភាក្សាបញ្ចប់មួយដែលតពីសប្តាហ៍មុនជាមួយនឹងអាដាមកុងវិបុលគឺថាប្រតិភូរដ្ឋាភិបាលកម្ពុជាទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារបាទដែលប្រធានបទរបស់យើងគឺនិយាយអំពីអាចកំបាំងនៃការបំបែកកំណត់ត្រានៅក្នុងការធ្វើកំណែទម្រង់ស៊ីជម្រៅនៅក្នុងប្រព័ន្ធពន្ធដារក៏ដូចជាការគៀងគរប្រភពចំណូលជូនជាតិនៅក្នុងរយៈពេល5ឆ្នាំកន្លងមកនេះបាទចង់ដឹងថាតើខ្លឹមសារលម្អិតនៃកិច្ចពិភាក្សានេះយ៉ាងណានោះបាទតទៅនេះសូមទូរទស្សនិកជនអញ្ជើញតាមដានទស្សនាដូចតទៅបាទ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 ជាការពិតណាស់បើមិនមានដាវអាញាសឹកក្នុងការផ្ដល់ឲ្យអេដាមក្នុងការប្រតិបត្តិហើយក្នុងការចេញពីឆន្ទៈរបស់អេដាមក្នុងការកំណែទម្រង់នេះក៏មិនមានការជោគជ័យដែរពិតណាស់គឺថាសាធារណជនក៏បានទទួលស្គាល់នៅក្នុងរយៈពេល5ឆ្នាំកន្លងនេះឃើញថាចំណូលគៀងគោចំណូលពន្ធមានការកើនឡើងជារៀងរាល់ឆ្នាំនៅក្នុងប្រវត្តិសាស្ត្រហើយប៉ុន្តែយ៉ាងណាក៏ដោយចុះអេដាមក៏នៅតែមានមតិរិះគន់មិនអត់ទេថាការបង់ពន្ធគឺហាក់បីដូចជាមិនមានភាពស្មើគ្នាភាពគ្នាមានអ្នកខ្លះបង់ទៅអ្នកខ្លះមិនបង់ទៅអ្នកខ្លះបង់តិចឬក៏អ្នកខ្លះបង់ច្រើនជុំវិញនឹងបញ្ហានេះអេដាមអាចជម្រាបជូនទស្សនិកជនបន្តិចបានទេថាតើវាយ៉ាងម៉េចទៅវិញហើយភាពស្មើបង់មិនស្មើភាពគ្នាហើយមិនមានដំណាភាពវាអាចញែកដាច់គ្នាខុសគ្នាយ៉ាងម៉េចដែរអាយដាមបាទកិច្ចការងារនេះគឺជាការងារស្នូលមួយបាទរបស់រដ្ឋាភិបាលតែម្ដងសម្ដេចតេជោក្ដីអាយដាមទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចរញ្ញធុក្ដីក៏បានតែងតែយកចិត្តទុកដាក់នៅក្នុងការបងពុនមិនស្មើភាពគ្នានេះហើយអគ្គនាយកដ្ឋានពន្ធដារក៏បានយកចិត្តទុកដាក់ខ្ពស់ដែរខ្ញុំសូមជំរាបថាការបង់ពន្ធមិនស្មើភាពគ្នានឹងនៅប្រទេសណាក៏មាននៅអាមេរិកហ្នឹងគេល្អូថាលោក Donald Trump អត់ដែរបង់ពន្ធអីហ្នឹងឧទាហរណ៍អញ្ចឹងបាទប៉ុន្តែហ្នឹងគឺជាការលើកឡើងរបស់ខាងសារព័ត៌មានឬក៏ខាងមជ្ឈដ្ឋានមួយចំនួននេះបាទនៅក្នុងកម្ពុជានេះក៏កន្លងទៅមានអ្នកអញ្ចឹងដែរបាទហើយឥឡូវហ្នឹងក៏ខ្ញុំមិនជឿថាអត់នេះទេមាននៅតែមានណាខ្ញុំទទួលស្គាល់ប៉ុន្តែអ្វីដែលយើងខិតខំពង្រឹងនៅអាបាល់កិច្ចល្អហ្នឹងវាឈានទៅដល់នោះហើយហើយវាជា concern មួយជាការព្រួយបារម្ភមួយរបស់រដ្ឋាភិបាលនៅក្នុងការប្រមូលចំណូលហ្នឹងធ្វើម៉េចឲ្យវាស្មើភាពគ្នាគឺជាចំណុចអត្ថប្រយោជន៍មួយដែលយើងត្រូវជំរុញអញ្ចឹងដូច្នេះបានជាយើង5ឆ្នាំកន្លងដែលខ្ញុំមកចូលនេះខ្ញុំពង្រឹងនៅអាបាល់កិច្ចហ្នឹងពង្រឹងយ៉ាងម៉េចរៀបចំប្រព័ន្ធគ្រប់គ្រងឲ្យបានល្អរៀបចំប្រព័ន្ធរដ្ឋបាលសារពើពន្ធឲ្យបានប្រសិទ្ធភាពនិងងាយស្រួលឲ្យអ្នកជាប់ពន្ធងាយស្រួលបង់ពន្ធតែលំបាកកិច្ចស៊ីដូចជាការពង្រឹងការចុះបញ្ជីឲ្យបានត្រឹមត្រូវអ្នកខ្លះចុះបញ្ជីតែប៉ុន្តែវាបង់ពន្ធប្រកាសបង់ពន្ធបានត្រឹមត្រូវគឺយើងមានរៀបចំប្រព័ន្ធគ្រប់គ្រងនឹងឲ្យបានត្រឹមត្រូវល្អហើយចាប់ផ្ដើមកន្លងទៅនេះយើងពង្រឹងនៅការអនុវត្តច្បាប់នឹងហើយបាទអញ្ចឹងហើយបានកន្លងទៅបានយើងមានយន្តការ audit audit ហ្នឹងអ្នកដែលគេបង់ពន្ធត្រឹមត្រូវហើយយើងមើលគេមានហានិភ័យក្នុងការចាត់ចែងយកមកកំណត់ពន្ធឡើងវិញគឺត្រូវមាន risk assessment បាទមានន័យថាម៉េចអ្នកដែលមើលឃើញការដាក់លិខិតប្រកាសបង់ពន្ធមិនសមស្របទេអីទេគឺយើងមានកម្មវិធីនៃការដាក់ទៅសាវនកម្មបាទបាទ
សវនកម្មនោះវាមានពី3តង់ទៀតឧទាហរណ៍មានសវនកម្មមានកម្រិតមានកម្រិតហ្នឹងគ្រាន់តែថាឧទាហរណ៍គាត់នាំចូលមកទឹកប្រាក់ចំនួន3លានដុល្លារក្នុងរយៈពេល3ខែកន្លងទៅនេះប៉ុន្តែកន្លងទៅគាត់ដាក់3ខែហ្នឹងគាត់ដាក់លិខិតប្រកាសថាមានចំណូលតែ100,000ដុល្លារបាទដល់យើង cross check មើលទៅឯចំណូលនាំចូល3លានដុល្លារតែមកដាក់នាំមកដាក់លិខិតប្រកាសថា100,000 200,000ដុល្លារបាទអញ្ចឹងយើងមានកម្មវិធីមួយដាក់ចូលទៅធ្វើសវនកម្មមានកម្រិតទី1គឺយើងអប់រំគាត់ទេទៅនឹងថាយើងបានព័ត៌មាននាំចូលមក3លានតែដល់នេះឯងដាក់អញ្ចឹងអត់ត្រូវទេបាទហើយសុំកែសមូលជាសុបុលបាទណែនាំសិនបាទណែនាំប៉ុន្តែណែនាំហ្នឹងអ្នកដាក់លិខិតប្រកាសមិនស្មោះត្រង់ព្រោះរបបស្វ័យប្រកាសត្រូវតែដាក់លិខិតប្រកាសហើយវាយើងរកថាភាពស្មោះត្រង់របស់គាត់មិនស្មោះត្រង់ត្រូវមានពិន័យប៉ុន្តែសាវនកម្មមានកម្រិតពិន័យនឹងវានៅទៀតឡើយតែបើសិនទុកចាំមួយឆ្នាំពីរឆ្នាំបានទៅធ្វើសាវនកម្មអានឹងពិន័យហិតខ្ពស់បាទអញ្ចឹងហើយយើងយន្តការគឺយើងមានបានពង្រឹងហើយបងពុនស្មារតីភាពគ្នានឹងគឺយើងបានយន្តការនៃការដាក់ទៅធ្វើសាវនកម្មនៅការពង្រឹងប្រព័ន្ធរដ្ឋបាលសារពុពុនឲ្យបានល្អអីហ្នឹងគឺជាចំណុចល្អល្អដែលយើងជំរុញឲ្យមានការបងពុនស្មារតីភាពគ្នានឹងឯងបាទហើយមួយទៀតការទៅចុះអង្គការសហគ្រាសនៅតាមដងវិថីនេះឧទាហរណ៍ថាបើកភោជនីយដ្ឋានមួយអ្នកជាប់នឹងក៏បងពុនអ្នកជាប់មួយទៀតអត់ទាន់បានចុះបញ្ជីបងពុនក៏យើងបានទៅជំរុញអ្នកនោះឲ្យថាត្រូវទៅចុះបញ្ជីបងពុនដែរបាទអានោះគឺជាការងារមួយដែលយើងប្រមូលបានប្រមូលទិន្នន័យហើយជំរុញឲ្យគាត់ចុះបញ្ជីបងពុនបាទជួយចំពោះតម្លាភាពវិញយ៉ាងម៉េចដែរអនុមនៅក្នុងមានការលើកឡើងថាមិនមានតម្លាភាពហ្នឹងចង់សម្ដៅទៅលើបាទការលើកនេះវាជាការងារមួយដែលអ្នកលើកចេះតែលើកទៅប៉ុន្តែអ្វីដែលយើងខ្ញុំបានជម្រាបជូនមុនហ្នឹងការពង្រឹងនៃអបាលកិញល្អការរៀបចំប្រព័ន្ធដូចជាការបោះពុំវិក័យប័ត្រតែមួយចេញពីធនាគារវាលីងចូលនៅក្នុងប្រព័ន្ធពន្ធដារហ្នឹងវាបញ្ជាក់នៅតម្លាភាពហើយបាទអញ្ចឹងការដែលជំរុញអ្នកជាប់ពន្ធប្រមាណជាង 90% ឲ្យទៅបង់នៅធនាគារនោះបាទដែលមន្ត្រីពន្ធដារមិនដែលបានស្គាល់ឃើញលុយនៅធនាគារហើយធនាគាររាល់ម៉ោង3ល្ងាចបង់ចូលទៅរដ្ឋធនាគារជាតិបាទអានឹងគឺតម្លាភាពហើយយើងមិនដែលបានឃើញលុយផងគ្រាន់តែឃើញតួលេខមកដាក់ចូលក្នុងរបាយការណ៍បាទបាទចង់សួរថាកន្លងមកអាដាមបានគេថាពេលដែលអាដាមប្រកាសពីដំណឹងក៏ដូចជាពីសក្តីជូនដំណឹងមួយមួយអាដាមតែងតែអនុវត្តភ្លាមតែម្ដងដោយមិនមានការផ្សព្វផ្សាយឲ្យជ្រួតជ្រាបដល់បណ្ដាសហគ្រាសក៏ដូចជាក្រុមហ៊ុនក៏ដូចជាពពុះប្រជាពលរដ្ឋនោះទេបញ្ហានឹងអាដាមអឺបាទខ្ញុំជុលបាទមិនចឹងទេជួនកាលយើងខ្ញុំមុននឹងធ្វើអីយើងត្រូវមានការផ្សព្វផ្សាយផ្សព្វផ្សាយហើយឧទាហរណ៍ថានយោបាយកថាសាវនកម្មសហគ្រាសដែលដាក់កម្មវិធីចុះទៅធ្វើសាវនកម្មហ្នឹងបាទយើងមានលិខិតជូនដំណឹងទៅមុនបាទហើយក៏យើងបានផ្សព្វផ្សាយមុនដែរតាមរយៈសិក្ខាសាលាតាមរយៈការផ្សព្វផ្សាយតាមសារព័ត៌មានអីផ្សេងផ្សេងហើយក៏មានលិខិតបទកថាបើសិនជាអ្នកជាប់ពន្ធនោះមកចុះបញ្ជីហើយធ្វើបច្ចុប្បន្នភាពបានល្អបាទ
ដូចជាមានលេខអ៊ីមែលលេខទូរស័ព្ទទូរសារអាស័យដ្ឋានត្រឹមត្រូវមិនបានคล้ายคล้ายឲ្យតែមានចេញច្បាប់និងបទបញ្ញត្តិអីផ្សេងផ្សេងយើងខ្ញុំអ៊ីមែល direct ទៅដល់ក្រុមហ៊ុនហ្នឹងឲ្យដឹងមុនហ្មងអំពីបទបញ្ញត្តិអីផ្សេងផ្សេងបាទពាក់ព័ន្ធទៅនឹងការចុះធ្វើសវនកម្មនេះមិនមែនយុវឋានសវនកម្មសហគ្រាសចេះតែទៅធ្វើទេគេមានយុទ្ធសាស្ត្រគេមានគេហៅថា risk assessment ហានិភ័យឬនៃហានិភ័យអ្នកជាប់ពន្ធនឹងមានហានិភ័យខ្ពស់បានយើងចុះទៅធ្វើសវនកម្មហើយការជួលដំណឹងឬក៏ការបណ្ដុះបណ្ដាលតាំងពីខ្ញុំមកធ្វើជាអគ្គនាយកនៅទីនេះបាទខ្ញុំយកចិត្តទុកដាក់ណាស់ការអប់រំនិងការផ្សព្វផ្សាយនៅបទបញ្ញត្តិស្រីពីពន្ធដារហ្នឹងបាទនៅក្នុងរបបពន្ធដារនៃកម្ពុជាគឺមានរបបតែមួយទេឥឡូវរបបស្វ័យប្រកាសគឺអ្នកនោះចង់ប្រកាសអីប្រកាសទៅនៅក្នុងប្រកាសថាឧទាហរណ៍ដូចខ្ញុំឧទាហរណ៍មុនហ្នឹងថានាំចូលមក3លានបាទស្រាប់គាត់មកប្រកាសចំណូលគាត់បាទតែ2 400,000នេះឧទាហរណ៍អញ្ចឹងគាត់លាក់1លានជាងហើយបាទប្រហែល5ឆ្នាំមុនហើយថាសូមឲ្យលោកប្រកាសឲ្យបានត្រឹមត្រូវបាទនៅពេលដែលសវនកម្មចុះទៅគេរកឃើញលោកត្រូវមានពិន័យហើយបាទអាហ្នឹងវាធម្មតាអញ្ចឹងបាទដូចខ្ញុំតែងតែបានលើអស់លោកដឹងស្រាប់ហើយនៅក្នុងសារព័ត៌មានមួយណាដែលអត់បានបងពុនណាយើងចុះទៅធ្វើសវនកម្មគាត់អត់បានបងពុន10 20ឆ្នាំហើយបាទត្រូវតែមានការរងទោសទណ្ឌពីណីអញ្ចឹងហើយបាទតាមច្បាប់យើងខ្ញុំជាអ្នកអនុវត្តច្បាប់ណាហើយមិនមែនថាមិនបានជួលដំណឹងមុននេះអានឹងខុសហើយយើងបានធ្វើសិក្ខាសាលាហើយមានវត្តមានចុះបញ្ជីថាបានចូលទៅមានវគ្គបណ្ដុះបណ្ដាលអីត្រឹមត្រូវអស់ហើយមិនដូចគេថានោះទេហើយយើងខ្ញុំក៏មានយន្តការទៀតឧទាហរណ៍ថាការចុះទៅធ្វើសវនកម្មហ្នឹងការកំណត់ពន្ធហ្នឹងបើសិនជាអ្នកជាប់ពន្ធយល់ថាយើងធ្វើសវនកម្មខុសមិនត្រឹមត្រូវទេយន្តការនៃការបដិងតវ៉ាយើងមានទៀតផ្សព្វផ្សាយអស់ចុះទៅបង្រៀនចុះទៅអីហើយមានការផ្សព្វផ្សាយទៀតថាឲ្យតវ៉ាមកទីមួយតវ៉ាមកអគ្គនាយកមកអគ្គនាយកអ្នកហៅមន្ត្រីសាវនកម្មមកពិនិត្យមើលបាទហើយបើសិនជាពិនិត្យមើលឃើញថាអ្នកជាប់ពន្ធគេតវ៉ាមកត្រឹមត្រូវយើងខ្ញុំកាត់បន្ថយទៅតាមនឹងបាទជាសិទ្ធិរបស់អគ្គនាយកបាទថាត្រូវ balancing បាទហើយបើសិនជាការសម្រេចរបស់អគ្គនាយកទៅថាអ្នកជាប់ពន្ធនៅមិនច្បាស់លាស់ទេហើយមិនបានត្រឹមត្រូវទេមិនទទួលយកប៉ុន្មានទេមានគណៈកម្មការដោះស្រាយវិវាទពន្ធដារដែលនៅក្នុងក្របខ័ណ្ឌក្រសួងសេដ្ឋកិច្ចអន្តរជាតិចុះសេសបុតទៅប្រឹងតវ៉ាទៅហើយរដ្ឋមន្ត្រីគាត់អញ្ជើញពន្ធដារអញ្ជើញខ្ញុំឲ្យទៅសួរណែនាំទៅធ្វើជាអាជ្ញាកណ្ដាលទៀតអានឹងថាការតវ៉ាវិវាទហើយបើការសម្រេចរបស់គណៈកម្មការនោះអត់បានពេញចិត្តរបស់អ្នកជាប់ពន្ធទៀតអញ្ជើញទៅតុលាការទៅបាទអាហ្នឹងស្រេចតែនីតិវិធីប៉ុន្តែការសម្រេចណាមួយរបស់រដ្ឋមន្ត្រីក្រសួងអរញ្ញធិដែលឲ្យអ្នកជាប់ពន្ធគាត់ឈ្នះ
ពន្ធដារសុំឈប់ទំនឹងអត់មានសិទ្ធតវ៉ាទេគឺលើទៅលើការសម្រេចរបស់ប្រធានគណៈកម្មការហ្នឹងប៉ុន្តែបើសិនអ្នកជាប់ពន្ធក៏មានសិទ្ធជាងនឹងទៀតបើសិនមិនពេញចិត្តនឹងប្រធានគណៈកម្មការនោះទេអាចឡើងទៅតុលាការទៀតបានបាទអាហ្នឹងក៏យើងផ្ដល់សិទ្ធឲ្យគាត់អញ្ចឹងការលើកឡើងនេះខ្ញុំសូមជំរាបថាដូចមិនមែនអញ្ចឹងទេគឺយើងបានធ្វើការផ្សព្វផ្សាយហើយហើយខ្ញុំជ្រាបនេះឱកាសនេះក៏សូមពៀននាងដែរថាអ្នកជាប់ពន្ធអ្នកបងពន្ធទាំងអស់ហ្នឹងសូមមេត្តាជ្រាបថារបបស្វ័យប្រកាសគឺអស់លោកមានសិទ្ធដាក់លិខិតប្រកាសបាទដោយសេរីប៉ុន្តែតាមច្បាប់ណាប៉ុន្តែបើសិនជាប្រកាសមិនត្រង់ហើយខុសច្បាប់បានបើកផ្លូវឲ្យពន្ធដារថាត្រូវតែមានវិន័យឧទាហរណ៍ដោយប៉ូលីសរាជរអញ្ចឹងបើលោកជិះក្រោះភ្លើងក្រហមអាហ្នឹងគឺត្រូវវិន័យជិះលើស speed ក៏ដូចគ្នាវិន័យដូចគ្នាយើងខ្ញុំជាមន្ត្រីនគរបាលយុតិធម៌ដែរយើងក៏មានសិទ្ធិគោរពច្បាប់និងអនុវត្តច្បាប់បាទប្រទេសកម្ពុជាយើងនៅពេលដែលបើចង់បានស្ថិរភាពម៉ាក្រូសេដ្ឋកិច្ចមានភាពលំនឹងមានប្រាក់ខែបុគ្គលិកមន្ត្រីរាជការបានឡើងជារៀងរាល់ឆ្នាំចាំបាច់ណាស់ត្រូវតែមានការប្រម៉ែប្រមូលគៀគួចំនួនប៉ុណ្ណឹងឲ្យមានការកើនឡើងជារៀងរាល់ឆ្នាំហើយពេលនោះតើអាចនឹងកាត់ផ្ដាច់ឬក៏បន្ថយការផ្ដល់ជំនួយពីបរទេសឬមួយយ៉ាងណាដែរអាដាមយល់ឃើញយ៉ាងម៉េចដែរពីបញ្ហានេះខ្ញុំថាយើងកម្ពុជាយើងផេសអៅបដាបដាជំនួយបរទេសយើងមិនអាចទៅពឹងផ្អែកជំនួយមកយោទេកម្ពុជាក៏ដឹងដែរអញ្ចឹងបានមានយុទ្ធសាស្ត្រចតកោនយើងនឹងទៅពង្រឹងអបាលកិច្ចពង្រឹងកំណែទ្រង់សម្ដេចលេខជោលោកមានប្រសាសន៍ឲ្យថាយើងកែទ្រង់រស់មិនកែទ្រង់ងាប់បាទនេះគឺជាការយុទ្ធសាស្ត្រហើយនឹងជាសម្ដីរបស់ប្រមុខរដ្ឋាភិបាលតែម្ដងបាទអញ្ចឹងអ្វីដែលប្រសាសន៍របស់សម្ដេចលេខជោក៏ដូចជាយុទ្ធសាស្ត្រហ្នឹងបានជាយើងធ្វើរាល់ថ្ងៃហ្នឹងហើយទៅមុខទៀតដូចខ្ញុំបានជំរាបជូនហ្នឹងយុទ្ធសាស្ត្រចតកោនដំណាក់កាលទី4នឹងចេញបន្ទាប់ពីប្រកាសនៃសមាជិករដ្ឋបាលអាណត្តិនីតិកាលទី6របស់រដ្ឋសភាហ្នឹងចេញទៅមានយុទ្ធសាស្ត្រចតកោនមួយទៀតគឺនៅក្នុងនោះក៏បដោតទៅលើអបាលខៃល្អនឹងដែរនឹងបន្តទៅទៀតហើយនឹងមានចុងឆ្នាំនេះនឹងមានយុទ្ធសាស្ត្រគៀងគរចំណូលរយៈពេលមធ្យមតទៅទៀតតពីវគ្គ1មកវគ្គ1យើងធ្វើបានប្រមាណប្រហែលជា 94-95% អនុវត្តបានអញ្ចឹងនៅសល់ប្រមាណភាគរយទៀតនឹងបន្តហើយនឹងយើងបង្កើតនៅគេហៅថាindicator ថ្មីទៀតដើម្បីយើងគៀងគរប្រមូលចំណូលដោយសម្ដេចលោកថាឲ្យអស់ពីលទ្ធភាពបាទហើយនឹងមានការរៀបចំយុទ្ធសាស្ត្រគៀងគរចំណូលរយៈពេលមជ្ឈុំ2019-23តទៅទៀតបាទនឹងគឺអ្វីដែលជាចក្ខុវិស័យក៏ដូចជាយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលនឹងធ្វើការផ្ដោតទៅលើដំណាភាពអបាកិច្ចល្អនឹងហើយហើយនឹងប្រមូលចំណូលឲ្យអស់បាទហើយនឹងទៅមុខទៀតយើងខ្ញុំសង្ឃឹមថាគោលការណ៍របស់រដ្ឋាភិបាលនឹងពិនិត្យមើលការ
កើនឡើងចំណូលមែនក្តីក៏ប៉ុន្តែត្រូវមើលអំពីគេហៅស្ថិរភាពនៃកំណើនដែរបាទកំណើននឹងហើយដោយសំណួរលោកបានសួរខ្ញុំអញ្ចឹងថាការបងពុនស្មារភាពនេះក៏យើងត្រូវយកចិត្តទុកដាក់ដែរពីព្រោះវាបញ្ហាធំអាហ្នឹងដើម្បីឲ្យវាមានគេហៅថាភាពស្មើគ្នានិងកំណើនសេដ្ឋកិច្ចទៅវាមានចេរភាពទៅបាទអ្នកបងពុនត្រឹមត្រូវល្អគេមិនអាចប្រកួតប្រជែងជាមួយអ្នកមិនបងពុនទេអញ្ចឹងយើងត្រូវជំរុញអាហ្នឹងឲ្យបានល្អដែរបាទនេះជាយុទ្ធសាស្ត្ររបស់យើងបាទបាទបាទសូមអរគុណអាដាមគង់វិបុលច្រើនបាទឃើញថាយើងជជែកគ្នាមិនអស់ទេនៅក្នុងប្រធានបទនេះយើងខ្ញុំសង្ឃឹមថានឹងមានឱកាសបានជជែកនឹងប្រធានបទថ្មីថ្មីទៀតជាមួយនឹងអាដាមនៅពេលក្រោយទៀតបាទមិនអាចជជែកអស់ទេនៅពេលនេះបាទខ្ញុំសូមអរគុណអាដាមជាច្រើនបាទបាទអរគុណច្រើនបាទអរគុណច្រើនណាស់បាទបាទខ្ញុំបាទសូមបិទបញ្ចប់កិច្ចពិភាក្សាសេដ្ឋកិច្ចពាណិជ្ជកម្មប្រចាំសប្តាហ៍នេះត្រឹមតែប៉ុណ្ណេះហើយនៅវគ្គក្រោយលោកអ្នកនឹងបានតាមដានព័ត៌មានកីឡាវិញម្ដងបាទ